បាទត្រង់នេះហើយមកជើងស្ដាំរបស់កីឡាករបាទសក់សនេះធ្វើឲ្យឈឿនល្វីអង្គុយដកដង្ហើមបាទហើយតែម្ដងបងប្អូនធ្ងន់ណាស់បាទឈឿនល្វីចប់ហើយខូចជើងបាត់ទៅហើយបាទញាកដារាប់1 2 3រហូតដល់10ឈឿនល្វីទៅអត់រួចទេបាទតោះឥឡូវយើងក៏លេខមកមើលការប្រកួតរបស់ឈឿនល្វីជាមួយនឹងកីឡាករបរទេសសក់សបាទកីឡាករសក់សប៉ះជាមួយនឹងឈឿនល្វីរងនេះឈឿនល្វីព្យាយាមថតធាក់ទប់ទៅលើកីឡាករបង្គោលសអាសំទោសបាទបង្គោលសក់សនេះបាទបង្គោលខៀវជាកីឡាករអាបរទេសហើយកីឡាករបង្គោលក្រហមជាកីឡាករគុនខ្មែរគឺឈឿនល្វីបងប្អូនប្រកាសជាធ្លាប់ស្គាល់ហើយមករយៈក្រោយនេះមកគឺឃើញការវឹកហាត់របស់ឈឿនល្វីនេះគឺមានសន្ទុះបាទលឿនមែនតែនហើយវិវត្តខ្លួនគាត់ពីចំណុច0មកដល់ចំណុចកំពូលហើយកីឡាករឈឿនល្វីនេះគឺជាកីឡាករមួយដែលមានកម្ពស់កពបាទល្អហើយសប្តាហ៍ថ្ងៃនេះគឺមានការចេញទៅវាយនៅបរទេសច្រើនបាទមុនពេលការជួបគូប្រកួតនេះលើកចុងក្រោយការចុងក្រោយនេះគឺយើងមិនទាន់ដឹងថាលទ្ធផលនឹងក្លាយទៅជាយ៉ាងណានោះទេប៉ុន្តែការមើលក៏ដូចជាការវិភាគមើលទៅហើយយើងឃើញថាកីឡាករបង្គោលខៀវបាទសក់សនេះសាច់មមតមមែនតែនមិនសូវចាញ់កីឡាករឈឿនល្វីប៉ុន្មានដែរបាទទោះបីជាយ៉ាងណាក៏ដោយឈឿនល្វីនៅតែព្យាយាមរក្សានៅកិត្តិយសរក្សានៅតំណែងជើងខ្លាំងប្រចាំក្លឹបរបស់ខ្លួនប្រចាំគុនខ្មែរដែរឬទេនោះអាស្រ័យទៅលើការប្រឹងប្រែងសមត្ថភាពផ្ទាល់ខ្លួនរបស់គាត់នៅក្នុងពេលនេះដែរបង្គោលអូមកកែងជាល្បីទៅហើយបាទថងនេះបាទប៉ុន្តែអត់អីទេបង្គោលខៀវនៅតែតាំងសតិបាទទាត់ជឿនល្បីពីរជើងតែជឿនល្បីចាប់តែរិញជាប់អត់អីវិញជឿនល្បីនៅតែព្យាយាមចូលបាទកែងបោះកែងផងចង្គង់ផងតែបង្គោលសនេះគឺបាទកាប់ចានល្អទាត់ការទាត់របស់គាត់គឺមួយមួយធ្ងន់ដូច្នេះជឿនល្បីត្រូវតែប្រុងប្រយ័ត្នបាទអូប្រពូខៀវប្រឹងបាទប្រឹងមែនតែនមានន័យថាដងខ្លួនរបស់គាត់មួយមួយគឺរឹងណាស់មកជង្គង់មកជង្គង់របស់ជឿនល្វីអត់មានត្រេតទេបងប្អូនបាទនេះចំចំរបស់ពិតហើយជឿនល្វីអូប្រយ័ត្នប្រយែងបន្តិចបាទជឿនល្វីបាទជាធម្មតាទេបងប្អូនការប្រកួតបាទតែងតែមានចាញ់តែងតែមានឈ្នះយើងម្ដងខ្លាំងក៏មានអ្នកដតីគេអាចនឹងខ្លាំងជាងយើងក៏ថាបានដែរយើងកាន់តែមានគេឈ្មោះបោះសម្លេងកាន់តែល្បីរន្ទឺលើពិភពលោកគាត់ហើយជនជាតិឥឡូវនេះគឺគាត់កំពុងតែចង់សាក់បាទចង់សាក់ចង់ដឹងតើគុនខ្មែរខ្លាំងដូចអ្វីដែលយើងធ្លាប់តែគេនិយាយថាគុនខ្មែរគុនខ្មែរ original ណាទៅគឺជនជាតិបរទេសផ្សេងផ្សេងគេក៏មានក្បាច់គុនក៏គេមានសិល្បៈក្បាច់គុនរបស់គេរៀងរៀងខ្លួនដែរឥឡូវយើងជួបរបស់ពិតឬយ៉ាងណានោះបងប្អូនទាំងអស់គ្នាសូមទស្សនាហើយការប្រុងប្រយ័ត្នបាទកុំបិទភ្នែកអីកុំបាទទៅធប់ទៅអីយើងមើលចប់សិនបាទមួយគូនេះគឺគូនេះគឺគូល្អហើយកន្លែងនេះឈឿនល្វីបាទលិចមើលទៅហើយជឿនល្វីអង្គុយស្អាតបាត់ទៅហើយបាទប្រហែលជាចំចំណុចណាមួយដែលធ្វើឲ្យជឿនល្វីមិនអាចក្រោកឈរបន្តទៅបានឥឡូវអញ្ញាកដាកំពុងតែរាប់ហើយបាទ។